ទស្សនិកជនជាទីមេត្រីនៅក្នុងជំនួបលើកទី5ជាមួយអ្នកសារព័ត៌មាននៃរុស្ស៊ីថ្ងៃទី14ខែមករាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដល់អនុសាសន៍8ចំណុចសម្រាប់ក្រសួងស្ថាប័នរដ្ឋាភិបាលនិងអ្នកសារព័ត៌មានយកទៅអនុវត្តក្នុងឱកាសជួបសំណែសំណាលជាមួយអ្នកសារព័ត៌មាននៅកម្ពុជាដែលជាជំនួបលើកទី5នៅល្ងាចថ្ងៃទី14ខែមករាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញនៅអនុសាសន៍ចំនួន8ចំណុចសម្រាប់ឲ្យក្រសួងស្ថាប័នរាជធានីខេត្តនិងអ្នកសារព័ត៌មានយកទៅអនុវត្តថ្លែងក្នុងឱកាសនោះសម្តេចតេជោហ៊ុនសែនបានផ្ដល់នៅអនុសាសន៍សម្រាប់ក្រសួងស្ថាប័នរាជធានីខេត្តក៏ដូចជាអ្នកសារព័ត៌មានយកទៅអនុវត្តចំនួន8ចំណុចរួមមានទី1ក្រសួងព័ត៌មានត្រូវជំរុញឲ្យមានសេចក្តីព្រាងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានបានចេញនៅអាណត្តិទី7និងត្រៀមរៀបចំដាក់ឲ្យដំណើរការថ្នាលទូរទស្សន៍ឌីជីថលកម្ពុជានៅដើមឆ្នាំ2023ខាងមុខនេះនិងត្រូវបិទការផ្សាយទូរទស្សន៍អនាឡុកនៅឆ្នាំ2025តាមផែនការដែលបានគ្រោងទុកបើសិនបើអនុវត្តមិនបានយើងនឹងត្រូវខាត់បងច្រើនណាស់គឺយើងដើរមិនទាន់ការវិវត្តបច្ចេកវិទ្យានៅក្នុងតំបន់អាស៊ានដែលគេបិទការផ្សាយទូរទស្សន៍អនាឡុកតាំងពីឆ្នាំ2020ហើយអាចធ្វើឲ្យយើងខ្វះគ្រឿងបន្លាស់ដើម្បីប្រើប្រាស់ដោយគេឈប់ផលិតនិងធ្វើឲ្យយើងឆ្លងប្រេកង់ទូរស័ព្ទជាមួយនឹងប្រទេសជិតខាងដែលបច្ចុប្បន្នកំពុងប្រើប្រាស់បន្ទាលប្រេកង់700 MHz ក៏មានការខាត់បងការអភិវឌ្ឍវិស័យទូរគមនាគមន៍ផងដែរទី2ស្ថាប័នព័ត៌មានរដ្ឋនិងឯកជនត្រូវចូលរួមថែរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមតាមរយៈភូមិឃុំមានសុវត្ថិភាពដោយធ្វើការផ្សព្វផ្សាយជំរុញឲ្យអាជ្ញាធរនិងស្ថាប័នមានសមត្ថកិច្ចទប់ស្កាត់និងចាត់វិធានការរាល់បទល្មើសគ្រឿងញៀនលបែងស៊ីសងគ្រប់ប្រភេទក្មេងទំនើងចោរប្លន់ប្រដាប់អាវុធគ្រោះថ្នាក់ចរាចរណ៍ជាដើមដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីកសាងសង្គមកម្ពុជាមួយឲ្យមានសុវត្ថិភាពសណ្ដាប់ធ្នាប់ល្អនិងរក្សាកិត្តិយសសេចក្តីថ្លៃថ្នូរលើកមុខមាត់កម្ពុជាលើឆាកអន្តរជាតិក្នុងនាមជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមឆ្នាំ2022-2023ជាប្រវត្តិសាស្ត្រទី3ថ្ងៃទី25ខែមករាឆ្នាំ2023ខាងមុខប្រព័ន្ធផ្សព្វផ្សាយទាំងអស់សូមចូលរួមយុទ្ធនាការផ្សព្វផ្សាយការរាប់ថយក្រោយ100ថ្ងៃនៃព្រឹត្តិការណ៍ការប្រកួតស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាឲ្យបានផុសផុលដើម្បីឲ្យប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសបានដឹងនិងបំផុសស្មារតីលើកទឹកចិត្តដល់កីឡាករកីឡាការិនីឲ្យខិតខំហ្វឹកហាត់ដើម្បីទទួលបានមេដាយច្រើនក្នុងការប្រកួតនាពេលខាងមុខនិងលើកទឹកចិត្តឲ្យយុវជននិងប្រជាពលរដ្ឋយើងគាំទ្រនិងស្នេហាវិស័យកីឡាក្រោមពាក្យស្លោកកីឡារស់នៅក្នុងសន្តិភាពប្រជាជនម្នាក់លេងកីឡាមួយមុខកម្ពុជាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងកម្ពុជាស្អាតទី4ស្ថាប័នព័ត៌មានត្រូវបង្កើតភាពជាដៃគូជាមួយរាជរដ្ឋាភិបាលត្រូវបំពេញតួនាទីជាស្ពានចម្លងផ្សារភ្ជាប់ទំនាក់ទំនងស្ថាប័នរដ្ឋទៅប្រជាជននិងពីប្រជាជនមកស្ថាប័នរដ្ឋវិញទាំងកម្មវិធីន
នយោបាយរបស់រាជរដ្ឋាភិបាលទាំងការអនុវត្តជាក់ស្ដែងដែលតម្រូវឲ្យអ្នកសារព័ត៌មានចូលរួមកាន់តែសកម្មថែមទៀតដើម្បីថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិទី5បន្តចូលរួមយុទ្ធនាការប្រយុទ្ធជាមួយនឹងភាពអសកម្មភាពមិនប្រក្រតីអំពើពុករលួយនិងការអយុត្តិធម៌នៅក្នុងសង្គមដើម្បីកសាងកម្ពុជាជាសង្គមមួយដែលស្អាតស្អំមានតម្លាភាពនិងសូមឲ្យអ្នកសារព័ត៌មានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងខណៈដែលរាជរដ្ឋាភិបាលកំពុងតែជំរុញកែតម្រង់រដ្ឋដើម្បីឲ្យមានតម្លាភាពដែលទាមទារឲ្យអ្នកសារព័ត៌មានបំពេញតួនាទីតាមវិជ្ជាជីវៈមានសមត្ថភាពនិងសិក្សាបញ្ហាដ៏ស៊ីជម្រៅហ៊ានបញ្ចេញនូវការពិតមិនខ្លាចមិនខ្លាញ់បន្លំបំភ្លឺការពិតនិងត្រូវបន្តបំផ្លាញចោលពួកឱកាសនិយមដែលស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនជ្រកក្រោមផ្លាកសារព័ត៌មានធ្វើឲ្យប៉ះពាល់ដល់តម្លៃរបស់សារព័ត៌មានទូទៅនិងស្ថាប័នសារព័ត៌មានទី6បន្តចូលរួមប្រយុទ្ធប្រឆាំងព័ត៌មានមិនពិតនិងព័ត៌មានក្លែងក្លាយទាំងក្នុងក្របខ័ណ្ឌជាតិនិងអន្តរជាតិដែលបច្ចុប្បន្នតំណាងសារព័ត៌មានរបស់យើងក៏មានក្នុងក្របខ័ណ្ឌស្ថាប័នជាតិអាស៊ានដែលតម្រូវឲ្យស្ថាប័នព័ត៌មានរបស់យើងធ្វើការប្រយុទ្ធប្រឆាំងព័ត៌មានមិនពិតនិងព័ត៌មានក្លែងក្លាយឲ្យកាន់តែសកម្មថែមទៀតព្រោះព័ត៌មានមិនពិតនិងព័ត៌មានក្លែងក្លាយជាផ្នែកចិត្តសាស្ត្រដែលធ្វើឲ្យសង្គមមានភាពចលាចលអស្ថិរភាពនយោបាយអសន្តិសុខនិងកើតមានអរិភាពជាមួយនឹងបរទេសទី7សមាគមអ្នកសារព័ត៌មានត្រូវបន្តសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈសមត្ថភាពជំនាញដល់បុគ្គលិកនិងភ្នាក់ងាររបស់ខ្លួនឲ្យដើរទាន់ការវិវត្តបច្ចេកវិទ្យាប្រព័ន្ធផ្សព្វផ្សាយ Digital ដែលអាចជួយបំពេញការងារបានរហ័សនិងទាន់សភាពការនិងត្រូវបង្កើតឡើងនៅកលានុវត្តភាពថ្មីសម្រាប់ទប់ទល់នៅបញ្ហាប្រឈមដែលអាចកើតឡើងនាពេលអនាគតដែលយើងមិនអាចប៉ាន់ស្មានបានទី8ចូលរួមធ្វើការផ្សព្វផ្សាយព័ត៌មានអប់រំឲ្យប្រជាពលរដ្ឋចាក់វ៉ាក់សាំងការពារជំងឺ COVID-19 និងអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួន COVID-19 នៅមិនទាន់ដល់ទីបញ្ចប់របស់វាទេដូច្នេះសូមស្នើឲ្យគ្រប់បណ្ដាសារព័ត៌មានបន្តការយកចិត្តទុកដាក់តទៅទៀតទៅលើការជួយឲ្យប្រជាពលរដ្ឋអនុវត្តវិធានការសុខាភិបាលហើយការទទួលយកសង្ឃជាកិច្ចការដែលយើងត្រូវបន្តព្រោះថាយើងមិនដឹងថាជំងឺ COVID-19 វាវិវត្តទៅដល់ណានោះទេ